ប្រហែល អាចបំភាន់អ្នកប្រើប្រាស់ឲ្យបញ្ចូលមេរោគមកវាតាមរយៈមុខងារមួយរបស់ Google Drive ភាពចន្លោះប្រហោងនៃផ្នែកសុវត្ថិភាពរបស់ Google Drive ដែលអាចឲ្យជនអនាមិកចែកចាយឯកសារដែលមានមេរោគតែគេអាចបន្លំជាឯកសារឬរូបភាពដែលមានភាពត្រឹមត្រូវការវាប្រហែលនេះធ្វើឡើងតាមរយៈមុខងារមាន Evernote ដែលអាចឲ្យអ្នកប្រើប្រាស់ដាក់បញ្ចូលឯកសារដែលមានប្រភេទ Extension ផ្សេងៗគ្នាបើតាមនយោបាយកថាប្រឆាំងបលល្មើសបច្ចេកវិទ្យាបានឲ្យដ